លោកប៉ាអានេះលោកប៉ាខ្ញុំអានេះលោកប៉ាខ្ញុំ ទឹកភ្នែកហូរតាមមកពីអ្វីឬនឹកស្រីម្នាក់ណាធ្លាប់ សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទស្មីអើយកាលពីម្សិលមួយថ្ងៃខ្ញុំបានទៅមើលបាល់នៅបូកីឡាដ្ឋានអូឡ িম্প ិកប៉ុន្តែវីដេអូនេះខ្ញុំអត់តបានកាត់ទេខ្ញុំទៅតែបានកាត់នេះនឹងទេដោយសារតែមួយថ្ងៃពីរថ្ងៃនេះគឺរវល់មែនតើអ្នកទាំងអស់គ្នាអញ្ចឹងអត់បានកាត់អើយចែកជូនអ្នកទាំងអស់គ្នាមើលទស្សនាអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងហើយខ្ញុំទៅហើយថ្ងៃម្សិលមួយថ្ងៃនេះគឺទៅពីអ្នកហើយមិត្តភ័ក្តិរបស់ខ្ញុំហើយក៏ដូចជាកាមេរ៉ាអញ្ចឹងណាអ្នកទាំងអស់គ្នា ឥឡូវយើងទៅមើលទាំងអស់គ្នាហើយខ្ញុំទៅនេះគឺភ្លៀងផងហើយស្ទះផ្លូវផងអ្នកទាំងអស់គ្នាទៅរំតែទៅដល់កំពូលកីឡាដ្ឋានអូឡ িম্প ិកហើយក៏យើងគិតថាវាអត់សូវមានមនុស្សដែរអ្នកទាំងអស់គ្នាតែខុសពីអ្វីដែលយើងគិតទៅសុទ្ធតែមនុស្សតែម្ដងឥឡូវយើងចិត្តដល់កំពូលកីឡាដ្ឋានអូឡ িম্প ិកហើយអ្នកទាំងអស់គ្នាចាំទៅមើលទាំងអស់គ្នាចង់ដឹងថាឲ្យទស្សនវិជ្ជានៅនឹងមានអីគេខ្លះអញ្ចឹងណាប៉ុន្តែថ្ងៃហ្នឹងគឺខ្ញុំទៅគឺសំណាងលើសំណាងតែម្ដងអ្នកទាំងអស់គ្នាយើងមិនបាច់ចាំទិញសបកទេយើងយើងផ្ញើតាឡានអស់ដូចជាត12,000ទេអ្នកនរគ្នា ហើយសបត់ក្នុងការចូលរួមយើងមិនបាច់ចាំទៅចំណាយលុយដើម្បីទិញទេអ្នកទាំងអស់គ្នាគឺយើងឲ្យលេងហ្គេមឈ្នះនៅក្នុងនឹងអញ្ចឹងណាឥឡូវយើងកុំឲ្យអ្នកគ្នារងចាំយូរយើងទៅមើលទាំងអស់គ្នាយើងចូលសិនអ្នកគ្នាវាសាវាស្ទះពេកអ្នកគ្នាចាំតិចពិសេសទីយើងស្ទះភាកច្រើនគឺស្ទះតាំងពីឲ្យ ទៅពាំងថ្លឹងមកអ្នកនរគ្នាចឹងយូរមែនតែនតរំតែមកដល់រឿងជីយូរដែរអ្នកនរគ្នាភ្លៀងមកអីផងហ្នឹងហើយអានេះខ្ញុំថតកាត់កាត់ទេខ្ញុំកាត់កាត់កាត់ឲ្យអ្នកនរគ្នាមើលទេដោយសារតែវាវែងដែរវីដេអូហ្នឹងណាហ្នឹងហើយបងប្អូនទាំងអស់គ្នាចឹងឥឡូវយើងមករកកន្លែងទុកសិនអ្នកនរគ្នាហើយបន្ទាប់មកយើងធ្វើដើរចូលទៅចង់ដឹងថាមានអីគេខ្លះអ្នកនរគ្នាហ្នឹងហើយអានេះគឺកន្លែងលេងហ្គេមណាអ្នកនរគ្នាគឺកន្លែងលេងហ្គេមអ្នកនរគ្នា គឺយើងលេងយកសម្បត្តិទៅខាងនេះក៏គេលេងហ្គេមដូចគ្នានិយាយទៅពីកន្លែងនេះគឺលេងហ្គេមដូចគ្នាហ្នឹងហើយអញ្ចឹងខ្ញុំលេងអាខាងនេះអ្នកគ្នាខ្ញុំលេងអាខាងនេះតែខ្ញុំអត់បានថតទេដោយសារតែខ្ញុំរវល់ចូលលេងហើយណាមួយបិទភ័ក្ររបស់ខ្ញុំក៏គាត់ចូលលេងដែរអញ្ចឹងក៏អត់បានថតទេអ្នកនរគ្នាហ្នឹងហើយអត់បានថតទេហើយសត្វតែស្រីស្អាតតែម្ដងអ្នកនរគ្នានិយាយទៅណាហើយកន្លែងនេះគឺគេឲ្យគប់ពេតតងអ្នកនរគ្នាបើគេឲ្យគ្រាប់ពួកយើង3បើសិនយើងគប់ទៅទាំង3គឺយើងទទួលបានជាមួយនឹងសម្បត្តិក៏ដូចជាក៏តាបអីផ្សេងផ្សេងអញ្ចឹងណាអ្នកនរគ្នាហ្នឹងហើយ អញ្ចឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តនៅវីដេអូរបស់ខ្ញុំហើយខ្ញុំនឹងព្យាយាមបង្កើតមេតិកាក៏ដូចជាវីដេអូថ្មីៗចែកជូនអ្នកទាំងអស់គ្នាទស្សនាបន្តបន្តទៀតអ្នកទាំងអស់គ្នាឲ្យតែអ្នកទាំងអស់គ្នាគាំទ្រហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងហើយសប្បាយមែនតើតោះឥឡូវយើងទៅស្ដាប់សំឡេងស៊ីនខ្លះអ្នកគ្នាកុំឲ្យនិយាយច្រើនពេកហ្នឹង មកប្រចាំមានឆ្លោះគ្នាមានអីជាមួយអ្នកណាអត់អត់ទេណាអត់ទេអត់ទេខ្ញុំកុំដាក់លក្ខណៈសប្បាយចិត្តកុំបែប friendly កុំបែបសាច់ញញឹម លោកប៉ាអានេះលោកប៉ាខ្ញុំអានេះលោកប៉ាខ្ញុំអត់ទេណា មើលចុះស្អីបត់បាទយើងមានទេសមួយអត់ទៀវដូចជាជួបតារាអ្វីនោះណា នៅបងប្អូនទាំងអស់គ្នាឥឡូវយើងឡើងមកដល់កន្លែង start តបាល់ហើយណាអ្នកនរគ្នាបាទមនុស្សច្រើនហ្នឹងគឺមនុស្សច្រើនគាត់បានអ្នកនរគ្នាមិនមែនច្រើនខ្លាំងគាត់ថាមកល្មមដែរអ្នកនរគ្នាតែខ្ញុំទៅអង្គុយប្រហែលជានៅខាងនោះអ្នកនរគ្នាបាទនៅខាងអីបើជាហៀងទៀតអ្នកគ្នាអត់ដឹងខាងអីទេហ្នឹងហើយអ្នកនរគ្នាគឺសប្បាយហ្នឹងគឺសប្បាយមែនតើហើយកម្ពុជាយើងគឺទៅគ្រប់គ្រងកម្ពុជាច្រើនមែនតើអ្នកនរគ្នា ហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងឲ្យធ្វើការករកកន្លែងអង្គុយសិនហ្នឹងហើយដើម្បីមើលកីឡាករបាទកម្ពុជាបាទប្រកួតជាមួយនឹងខាងគេបងប្អូនទាំងអស់គ្នាហើយសម្រាប់ថ្ងៃហ្នឹងគឺខ្ញុំយកឲ្យខាងកម្ពុជាទោះបីជាចាញ់ឈ្នះមិនសំខាន់សំខាន់គឺខ្មែរគ្រប់គ្រងខ្មែរចង់និយាយចឹងណាហ្នឹងហើយណាថ្ងៃហ្នឹងដូចជាឲ្យ2-1បងប្អូនទាំងអស់គ្នាបាទ2-1បើសិនជា2ស្មើល្អមើលតែម្ដងទៅទាំងអស់គ្នា គឺនិយាយទៅគឺថ្ងៃហ្នឹងគឺកីឡាករយើងគឺខំលេងមកអស់ដៃអស់ជើងដែរអ្នកនរគ្នាមិនតែធ្វើម៉េចបាទអញ្ចឹងអ្នកនរគ្នានឹងឲ្យព្យាយាមម្ដងទៀតគង់មកសម្រាញ់អ្នកនរគ្នាប៉ុន្តែថ្ងៃហ្នឹងគឺខ្ញុំអត់មានបានអស់លុយទេដោយសារខ្ញុំលេងហ្គេមឈ្នះណានៅបានសម្បត្តិ free អត់មានឲ្យអស់លុយទេអ្នកនរគ្នាសម្បត្តិគេ1 2 30000ដែរអ្នកនរគ្នាណាមិនមិនធូរថ្លៃដែរថ្លៃដែរអញ្ចឹងយើងទៅលេងហ្គេមគាត់តែលេងហ្គេមមួយផ្លេតឈ្នះបានច្រើនសម្បត្តិមែនតើហ្នឹងហើយ តែអើយទោះបីយើងឈ្នះក៏យើងអាចលេងម្ដងទៀតបានដែរអាហ្នឹងហើយតាមគេឲ្យយើងលេងដែរណាអ្នកនរគ្នាមិនមែនទាំងអស់ហើយហ្នឹងហើយអ្នកនរគ្នាសុទ្ធតែស្រីស្អាតតែម្ដងអ្នកនរគ្នាឥឡូវខ្ញុំមកអង្គុយម្នាក់ឯងកន្លែងនេះ ខ្ញុំអង្គុយម្នាក់ឯងគឺឲ្យមិត្តភក្តិខ្ញុំគាត់ទៅដើរលេងតែគាត់ទៅបន្ទប់ទឹកហ្នឹងហើយមិនរំដើរលេងអ្នកនរគ្នាហ្នឹងហើយតែឥឡូវយើងមើលបន្តទៀតណាអ្នកនរគ្នា ទឹកភ្នែកហូរតាមមកពីអ្វីឬនឹកស្រីម្នាក់ដែលធ្លាប់ស្នេហ៍គេបានទៅឆ្ងាយហើយទោះយើងចង់ថែក៏ឱកាសទៀតហើយតែក្រុមយ៉ាងបនតនេណាបើស្នេហា ចង់និយាយថាពេលនេះយើងចាញ់ប៉ុន្តែលើក្រោយយើងមិនប្រកបថាយើងចាញ់ទៀតណាហ្នឹងហើយបងប្អូនទាំងអស់គ្នាពេលហ្នឹងគាត់តែជាពេលលើកទឹកចិត្តខ្លួនឯងទេក៏ពិតចាញ់គេនឹងកពូលមុខហ្នឹងហ្នឹងនិយាយទៅណាវេទនាមែនទេនេះមុខអ្នកឈ្នះនេះដល់មុខអ្នកឈ្នះគឺចេញមកអញ្ចឹងតែហ្មងមើល OK បងប្អូនទាំងអស់គ្នាវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេណាបងប្អូនជួបគ្នាវីដេអូក្រោយបន្តទៀតណា។